កម្ពុជាមានរោងចក្រធនធានកំពុងដំណើរការចំនួន2125រោងចក្រនិងផ្ដល់ការងារចំនួន10លាន4333កន្លែងឯកឧត្តមរដ្ឋមន្ត្រីហាំវ៉ាន់ឌីបានលើកឡើងថាវិស័យឧស្សាហកម្មវិជាសាបច្ចេកវិទ្យានិងនវានវត្តត្រូវបានចាត់ទុកជាកម្លាំងចលករមួយនៅក្នុងការជួយជំរុញដល់កំណើនសេដ្ឋកិច្ចដោយបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការបង្កើនការងារនិងបង្កើនប្រាក់ចំណូលជូនប្រជាពលរដ្ឋកម្ពុជាក្រសួងឧស្សាហកម្មវិជាសា បច្ចេកកម្ពុជានិងនវានវត្តបានបង្ហាញសមិទ្ធផលសំខាន់ៗរបស់ខ្លួនដែលសម្ដែងបានក្នុងឆ្នាំ2023ជាមូលដ្ឋានគ្រឹះដ៏រឹងមាំសម្រាប់ការអនុវត្តផែនការយុទ្ធសាស្ត្រឆ្នាំ2024សមិទ្ធផលទាំងនេះត្រូវបានបង្ហាញនៅក្នុងសន្និបាតប្រចាំឆ្នាំរបស់ក្រសួងដែលជាវេទិកាមួយដើម្បីលើកទឹកដីយុទ្ធសាស្ត្ររបស់ខ្លួនសម្រាប់ឆ្នាំ2024និងឆ្នាំបន្តបន្ត ថ្លែងក្នុងសន្និបាតនាថ្ងៃទី20 21ខែកុម្ភៈឆ្នាំ2024អាយដាមហែមប៉ាន់ឌីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានវត្តបានលើកឡើងថាវិស័យឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានវត្តត្រូវបានចាត់ទុកជាកម្លាំងចលករមួយក្នុងការជួយជំរុញដល់កំណើនសេដ្ឋកិច្ចដោយបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការបង្កើតការងារនិងបង្កើនប្រាក់ចំណូលជូនប្រជាជនកម្ពុជា វិស័យនេះបាននឹងកំពុងមានការវិវត្តឈានទៅមុខប្រកបដោយថ្មវ័នមានលក្ខណៈចំរោះសម្បោបបែបផ្តោតលើទំនួលខុសត្រូវខាងបរិស្ថាននិងសង្គមខ្ពស់ហើយពង្រីកបាននៅអន្តរកម្មសេដ្ឋកិច្ចរវាងផ្នែកកੈឆ្នៃនវានវត្តកុំន្សាលជាមួយនឹងវិស័យកសិកម្មពាណិជ្ជកម្មនិងសេវាកម្មដើម្បីជំរុញសម្ហរណកម្មសេដ្ឋកិច្ចខ្សែច្រវាក់ដំឡៃនិងភាពប្រកបប្រជាញរបស់កម្ពុជាទាំងនៅក្នុងតំបន់និងនៅលើពិភពលោក ឯកឧត្តមរដ្ឋមន្ត្រីបានបានដឹងទៀតថាក្នុងការងារលើកកំពស់សហគ្រាសធុនតូចនិងមធ្យមក្រសួងឧស្សាហកម្មនិងវិទ្យាសាស្ត្របច្ចេកវិទ្យាកម្ពុជានិងនវានវត្តបានសម្រាប់សរុបការបង្កើតសហគ្រាសធុនតូចនិងមធ្យមថ្មីចំនួន5328និងបន្តអាញ្ញបានសហគ្រាសធុនតូចនិងមធ្យមចំនួន5158នៅឆ្នាំ2023 កិច្ចខិតខំប្រឹងប្រែងទាំងនេះបង្ហាញពីការបដិញ្ញាជិតរបស់ក្រសួងក្នុងការពិវត្តសហក្រិនរភិបនិងជំរុញបរិយាកាសអំណោយផលសម្រាប់គํานើនអាជីវកម្ម